ចាសួស្តីបងប្អូនទាំងអស់គ្នាហើយថ្ងៃនឹងឡើងភ្នំទៀតហើយឡើងភ្នំមករកសត្វបហើយដោយបងប្អូនបានឃើញនៅក្នុងវីដេអូអញ្ចឹងណូកាយកាយណូឃើញហើយឃើញពីរហើយពីផ្សិតហើយធ្លាប់តែឃើញគេធ្វើវីដេអូអំពីផ្សិតប៉ក់ហ្នឹងណាហើយក៏ចង់ជ្រួយជ្រើមហ្នឹងចង់មករកគេដែរឥឡូវលទ្ធផលឃើញហើយពីរ អូកាយបន្តទៀតហើយអូដៃមួយទៀតកាយទៀតហើយអូបានមួយដែរឃើញអាគេកាយកន្លែងផេះផេះហ្នឹងបានច្រើនឯងកាយអូបានតែពីរ ទៅរកអាផ្សិតហ្នឹងទៅរកមែនហ៎ ណណណណ តែរ៉ាអីទៅគោផ្សិតជើងដៃ ណែអ្នករោបសិតឯងទាំងនេះទាំងឆ្កែមកអស់ហើយលើកមកពូជមកពីផ្ទះហើយបើមិនបានទៀតថ្ងៃហ្នឹងណែមុខអ្នករោបសិតសូមអរគុណសម្រាប់ការទស្សនា។